អីប៉ិនបើយើងចេតនាគ្នាថាអូតាជួយអីគេបានសុកយើងបានសុកវិញថ្ងៃមុនស្អីនៅភ្នំពេញហ៎វត្តស្រាវ័នហ៎មើលញាតិញោមមើលពលមាននេះមានស្រីស្រស់ម្នាក់កាន់កំភ្លើងទៅបាញ់ក្នុងវត្តបាញ់ឡើងផ្អោលោកដល់មូលហេតុគឺសួរថាលោកនឹងស្រោចទឹកឲ្យគេឡើងរៀសៃប៉ិនរស់ស៊ីរៀសៃដាក់រហូតអេបើមានអញ្ចឹងឲ្យច្រើនតិចបែបឆាប់បាត់អានោះនឹងលោកភ័យមិនដឹងញាតិញោមឲ្យទៅលោកលើករាសីអីដល់ទៅរស់ស៊ីវាចេះតែដាក់ហ៎នឹងដេកអត់លក់អត់អីបាក់ចិត្តមានអីក្តៅចិត្តលោកនោះបាញ់ឡើងផ្អើលវត្តឃើញទេអទៀនមួយបែបទៀតដែលវាលើសពីអ្នកក្រៅប៊ូឌីសហៅថាសម័យទៀនសម័យទៀនមិនមែនឲ្យត្រឹមតែការអនុគ្រោះគេប៉ុណ្ណោះទេឲ្យព្រោះឃើញទៅដល់លំអរបស់ចិត្តឲ្យដើម្បីលះកិលេសទៀនបែបហ្នឹងច្រើនតែមានចំពោះអរិយបុគ្គលឬក៏ព្រះពោធិសត្វហ្នឹងឧទាហរណ៍ថាយើងជាប់ជាពាក់ណាស់នឹងរបស់បានបាយមួយចានមករឿងអាណិតគេនោះអាណិតហើយបើឲ្យត្រឹមតែអាណិតស្រឡាញ់ធម្មតាគេហ្នឹងហៅសហាយទៀនក៏ប៉ុន្តែបើឲ្យព្រោះឃើញទោសនៃការជាប់ជាពាក់ឲ្យដើម្បីខ្ជួចិត្តឲ្យដើម្បីឲ្យចិត្តនឹងស្រឡះហៅថាសម័យទៀនជាម្ចាស់នៃទ្រពនឹងមានន័យថាទ្រពគ្រប់យ៉ាងมันអាចមកត្រួតត្រាដួងចិត្តយើងបានទេយើងប្រើនៅក្នុងន័យដែលត្រូវការជាតម្រូវការតែมันប្រើក្នុងលក្ខណៈវងវែងទេអានឹងវាលក្ខណៈពិសេសណាស់អាត្មានិយាយមកប្រហែលប៉ុណ្ណឹងញាតិញោមអាចគិតឃើញទេថារាល់ការធ្វើទៀនយើងតាំងពីដើមមកដែលយើងអត់យល់ធัวហ្នឹងណាភាគច្រើនចាត់ចូលទៀនមួយណែភាគច្រើនដែលចូលបុណ្យប្រាថ្នាចូលបុណ្យប្រាថ្នានោះណាចូលទៀនមួយណែទាសទៀនទៀនថោកទៀតហ្នឹងហើយថោកទៀតដូច្នេះឲ្យតែវាបង្កប់នៅតណ្ហាក្នុងហ្នឹងញាតិញោមត្រូវដឹងថាมันអាចចេញពីសេចក្តីទុក្ខបានទេនឹងអាត្មានិយាយប៉ុណ្ណឹងមិនបន្តទៀតទេដោយសារពេលវេលាច្រើនហើយហើយមានសំណួរមួយក៏ថាបានស្ដាប់អាត្មានឹងយូរដែរហើយជ្រះថ្លាក៏ប៉ុន្តែមានពេលនេះមានបញ្ហាជាមួយឪពុកគណៈចង់បំភ្លេចគាត់ព្រោះការចងចាំពីអវ័យពីគាត់ធ្វើឲ្យកណាឈឺចាប់ខ្លាំងចិត្តបាបក៏កើតរស់នៅក៏ដុតខ្លួនឯងកូននិងប្តីក៏ទទួលផលប៉ះពាល់ដែរចិត្តលំអៀងអកតេនិងការប្រមាថមើលងាយយ៉ាងខ្លាំងបានធ្វើឲ្យកណាមានបញ្ហាផ្លូវចិត្តសូមសួរថាតើកូនណាធ្វើបែបនេះខុសដែរទេហើយ
អាចមានបាបកម្មយ៉ាងណាដែរទៅថ្ងៃមុខឬជាតិមុខទី2តើកណាគួរធ្វើយ៉ាងណាដើម្បីកុំឲ្យជួបរឿងបែបនេះកណាខ្លាចការរស់នៅសភាពរស់នៅកន្លងមកនេះខ្លាំងណាស់មានន័យថាពធនៅតែមានកម្រិតនៃការយល់នៅឡើយហើយអាចថាបញ្ហានេះវាធំពេករហូតដល់តែអាការយល់ធម៌របស់យើងធម្មតានឹងវាអាចបាំងបញ្ញារបស់យើងមិនឲ្យគិតឃើញវិធីដោះស្រាយប៉ុន្តែបញ្ហារបៀបនេះបើសិនជាអាត្មាដោះស្រាយនៅក្នុងទីសាធារណៈអញ្ចឹងវាបានតសើសើទេពីព្រោះដើម្បីដោះស្រាយបញ្ហាមួយអ្នកដោះស្រាយគួរតែដឹងឫសគល់នៃបញ្ហាពីព្រោះបញ្ហានៅក្នុងក្រុមគ្រួសារមួយមួយវាមានសភាពខុសខុសគ្នាមែនទេហ្នឹងហើយជួនកាលមកនិយាយជាសរុបហ្នឹងស្ដាប់វាអត់ចំបេះដូងទេណានិយាយទៅវាអត់ដល់កម្រិតទេដូចជាគ្រូពេទ្យមកវិភាគជំងឺនៅក្នុងទីសាធារណៈអញ្ចឹងវាមិនអាចឲ្យវាច្បាស់លាស់ទេអញ្ចឹងបើអាចបានជួបផ្ទាល់អានឹងទៅយើងនិយាយឲ្យអស់ពីពោះប៉ិនផាគ្រាន់តែសរុបមកវិញថាបើពិតជាយល់ធោះពិតប្រកបមែនការកំណត់ថាជាបាបឬបុណ្យគ្មានអីលំបាកទេហើយក៏វាមិនជាបញ្ហាអីដែលថាគិតមិនឃើញថាស្អីជាបាបឬក៏ជាបុណ្យដែរនឹងបើពិតជាយល់ធោះមែនយល់ធោះមែនគឺយល់ពីសភាវៈហ្នឹងឯងហ្នឹងហើយហើយដូចជាសំណួរសួរថាធ្វើយ៉ាងណាដើម្បីកុំឲ្យជួបរឿងបែបនេះគ្មានវិធីទេរឿងទាំងឡាយគ្មានវិធីមិនឲ្យជួបទេដូចមកផ្ដើមខាងដើមបាញ់មិញអញ្ចឹងថាស្អែកមានរឿងអីកើតឡើងយើងកំងអត់បានទេញាតិញោមអាចដាក់ផែនដាក់កាលវិភាគថាត្រូវធ្វើនេះត្រូវធ្វើនោះក៏ប៉ុន្តែនៅពេលវេលាមកដល់ហេតុការណ៍ជាក់ស្ដែងវាមិនចេះតែដូចយើងគិតទុកទេមែនទេអោដូចពេលនេះអញ្ចឹងមុនអាត្មាមកបន្តិចញាតិញោមមិនប្រកាសថាអាត្មាអង្គុយតណាទេមែនអត់មែនអត់ជុកគិតថាអាត្មាអង្គុយលើនេះមែនទេឃើញខុសហ៎មុនតែបន្តិចគឺអត់ដឹងទេអញ្ចឹងដែលយើងថាសូមកុំឲ្យជួបរឿងបែបនេះសុទ្ធតែជាប់អារឿងកំពុងជួបស្មារតីយើងប្រាថ្នាឲ្យជួបអីរឿងដែលពិបាកនឹងយើងដែរប្រាថ្នាឲ្យជួបពីអង្កលម្ដែលទេប៉ុន្តែរឿងទាំងឡាយប្រាថ្នាក៏ដោយមិនប្រាថ្នាក៏ដោយតែហេតុវាគ្រប់កើយើងប្រាថ្នាកុំឲ្យឡានបែកកង់ប៉ិនតែវាវិលជុំគ្រប់វាស្ដាងស្ដៅស្ដាងទៅហើយគិតតែប្រាថ្នាកុំឲ្យបែកកុំផ្លាស់បានទេណូអញ្ចឹងអឺអាត្មាសំណូមពរឲ្យស្ដាប់ថែមទៀតជាពិសេសគឺស្ដាប់កន្លែងណាដែលនិយាយពីហេតុផលពីព្រោះមេគីរបស់ព្រះសម្មាសម្ពុទ្ធព
្រះអង្គបញ្ជាក់សំបីតែមិនមែនជាការបង្រៀនអភិធម្មជ្រៅក៏ដោយឧទាហរណ៍ថាព្រះអង្គត្រាស់ថាអ្នកអន្តលិកខេអ្នកសមុទ្ធមិច្ឆេអ្នកបបតានឹងវិវរង្គពវិសੰងអ្នកវិជ្ជតិសោជាកតបតេសោយត្រតតាំងណបសហចបាបកម្មាប្រែថាបុគ្គលអ្នកមានបាបកម្មធ្វើទុកហើយហើយដល់ពេលបាបវាឲ្យផលទោះបីជាទៅនៅក្នុងមហាសមុទ្រទោះបីជាទៅលើអាកាសអ្នកចេះហោះទោះបីជានៅក្នុងដីឬក៏ជ្រែកនៅក្នុងរូងភ្នំពិភពផែនដីនេះគ្មានកន្លែងណាមួយដែលអាចរួចចាកពីផលនៃបាបបានឡើយនឹងព្រះអង្គត្រាស់ចឹងគ្មានមានរឿងដូចក្អែកហើរចូលភ្លើងលើមេឃស្អីពិខុត្រូវថ្មនឹងបាំងអស់7ថ្ងៃនាងតាមសំពើនោះគេដណ្ដូនកចុះឃើញទេហេតុអីដោយសារតែព្រះអង្គថាអញ្ចឹងទៅវាអញ្ចឹងថាអត់ទេធម្មជាតិនេះអញ្ចឹងហ្នឹងហើយដូចដីអញ្ចឹងនៅពេលណាដល់វាអញ្ជួយវាអញ្ជួយហ៎มันសំខាន់ដល់ឯងកាន់ធัวมันកាន់ធัวអីតែដល់ពេលបាក់បាក់ឯងដីនោះដោយកាលស៊ូណាមីហ៎ស៊ូណាមីនៅលង្កានៅថៃនៅឥណ្ឌាស្លាប់ហ៎ណាតែដល់ពេលវាយ៉ាងម៉េចគឺវាអញ្ចឹងឯងដូច្នេះអាសូមឆ្លើយទៅវិញថាគ្មានវិធីណាមួយហាមហេតុការអាក្រក់មិនឲ្យកើតឡើងទេសូម្បីតែរឿងល្អខ្លះក៏យើងមិនបាច់ប្រាថ្នាក៏វាមកដែរមានពេលខ្លះពីព្រោះគ្រប់យ៉ាងជាអនត្តាក៏ប៉ុន្តែវាអាចស្របទៅនឹងទង្វើរបស់យើងបច្ចុប្បន្ននឹងផងដែរដែលជាអ្នកបើកឱកាសឲ្យផលរបស់វាកើតឡើងរាល់ផលបុណ្យនិងផលបាបដែលវាឲ្យផលវាមានពូជអតីតកាលរួមសំជាមួយនឹងប្រយោគបច្ចុប្បន្នហ្នឹងហើយប្រយោគបច្ចុប្បន្នជំនាគីរបស់ព្រះសម្មាសម្ពុទ្ធរៀនកុំឲ្យកើតរឿងរៀនកុំឲ្យជួបរឿងឬក៏រៀនដើម្បីអភិវឌ្ឍបញ្ញារបស់យើងដើម្បីដោះស្រាយរឿងហ្នឹងហើយមិនមែនរៀនមិនឲ្យជួបរឿងទេគឺរៀនឲ្យខ្លួនយើងខ្លាំងដើម្បីប្រឈមនឹងបញ្ហាបានរាល់អ្នកដើរតាមព្រះសម្មាសម្ពុទ្ធទាំងឡាយដូចជានាងបដាចារាឃើញទេតែមួយយប់មួយថ្ងៃឯងស្លាប់ប្តីស្លាប់កូនឪពុកម្តាយបងប្រុសផ្ទះឆេះអស់ទៀតចឹងនាងកើតទុក្ខខ្លាំងណាស់ហ្នឹងហើយបើហ្នឹងហើយខុសគ្នាតិចតួចយប់ហើយភ្លឺឡើងនៅពេលដែលជួបព្រះសម្មាសម្ពុទ្ធតើព្រះអង្គបង្វែរពេលវេលាឲ្យទៅក្រោយវិញបានទេណូបង្វែរពេលវេលាអត់បានទៅប្រោសអ្នកទាំងអស់ហ្នឹងក៏អត់រួចប៉ុន្តែពេលវេលាខុសគ្នាតិចតិចឯងមុនជួបព្រះសម្មាសម្ពុទ្ធចេញចាឆ្កួតក៏ទុកខ្លាំងពេកជួបព្រះសម្មាសម្ពុទ្ធហើយចេញចាអោះបដាចាច្រឡំអាត្មានឹងលប់ដោយសារតានាងចេញចានោះឬចាចាដូចគ្នានោះនឹងបដាចាបដាចារានឹងនិយាយច្រឡំមិនចេះតិចដងនៅតែច្រឡំ
បដាចារានោះនៅពេលដែលជួបព្រះសម្មាសម្ពុទ្ធតើកែស្ថានភាពរឿងឬក៏កែស្ថានភាពនៃការគិតដូរវិធីសាស្ត្រនៃការគិតមិនមែនដូររឿងទេដូរវិធីសាស្ត្រនៃការគិតណែអញ្ចឹងបានស្មានទៅព្រឹកមិញជួបប្អូនម្នាក់គាត់ថា5ឆ្នាំមុនគាត់ធ្លាប់គិតខ្លីចង់សម្លាប់ខ្លួនណែឯណាដល់ណានោះនៅក្រោយនោះលើកដៃប៉ុន្តែក្រោយពីស្ដាប់មកគាត់ដូរតែវិធីនៃការគិតទេធ្វើឲ្យគាត់ប្រឹងប្រែងរស់តទៅទៀតមកដល់បច្ចុប្បន្នហ្នឹងអញ្ចឹងសួរថាប្រឹងរស់មកទៀតនេះបញ្ហាវានៅតែជាបញ្ហាមែនទេបញ្ហានៅតែជាបញ្ហាក៏ប៉ុន្តែដូរកន្លឹះនៃការគិតតែបន្តិចយើងមានកម្លាំងចិត្តក្នុងការរស់ឡើងវិញដើម្បីធ្វើជាប្រយោជន៍ដល់ខ្លួនឯងផងដល់អ្នកដទៃផងនឹងហើយឧទាហរណ៍ក្រិនអសង្សាបែកចិត្តទៅចងកអីចឹងបើទុកអាជីវិតហ្នឹងឧទាហរណ៍បើចង់ងាប់ណាស់ទៅបោចាក់ឲ្យទីពេទៅមកគ្រាន់បើណាមែនណាហ្នឹងហើយឲ្យថ្លើមឲ្យបេះដូងឲ្យស្អីឯងនេះចង់ទៅប្រឈឺនាងអ្នកចង់ស្លាប់អាត្មាយល់បំណងអ្នកចង់ស្លាប់ព្រោះស្នេហានោះណាគឺចង់ឲ្យអ្នកបែកទៅនឹងស្ដាយអាត្មាថាខុសហើយគេទៅឲ្យបានយើងងាប់គេអព្រោះគ្មានអាណាមកតាមញ៉ែញ៉ៃទៀតអត់យល់ហើយទៅចង់ឃើញគិតខុសហ៎អញ្ចឹងយើងធ្វើអស់ចាប៉ប៉ុណ្ណារហូតដល់សម្លាប់ខ្លួនក៏ដោយប៉ិនអាត្មាដឹងថាអ្នកចង់ស្លាប់ដល់ច្រើនមិនមែនតែរឿងឈឺចាប់មួយមុខទេគឺចង់ប្រឈឺអ្នកដែលបែកទៅហ្នឹងចង់ឲ្យគេដឹងចង់ឲ្យគេស្ដាយក្រោយចង់ឲ្យមនុស្សម្នាក់នឹងស្ដាយក្រោយព្រោះអញងាប់ហើយមនុស្សគេចង់ក្បត់ហើយបានអីងាប់អោហើយនឹងទទួលខុសត្រូវរឿងអីទៀតមែនទេហ្នឹងហើយអញ្ចឹងបានមានពាក្យមួយញោមម្នាក់គាត់និយាយល្អអាត្មាយកមកទេសនាញឹកថាគេបោះយើងចោលជារឿងបោះគេតែបើយើងបោះខ្លួនឯងចោលជារឿងបោះយើងយល់ទេគេបោះយើងចោលជារឿងបោះគេតែយើងបោះយើងខ្លួនយើងចោលជារឿងបោះយើងមកក្រេនឹងបាច់ចេះអីទេចេះតែប៉ុណ្្នឹងបានហើយហ្នឹងហើយគេបោះយើងចោលព្រោះគេគិតថាយើងដូចសម្រាមអញ្ចឹងប៉ុន្តែសំខាន់តែយើងព្រមធ្វើខ្លួនឯងជាសម្រាមមែនអត់បើយើងធ្វើជាសម្រាមចូលធុងហើយមែនទេហ្នឹងហើយមិននិយាយអីច្រើនទៀតទេឲ្យចាំតែប៉ុណ្្នឹងថាគេបោះយើងចោលជារឿងរបស់គេគេមានសិទ្ធតែយើងបោះយើងខ្លួនយើងចោលជារឿងរបស់យើងហ្នឹងហើយយើងមិនអាចទៅជាមនុស្សអស់តម្លៃព្រោះតែគេបោះយើងចោលទេយើងនឹងក្លាយជាអស់តម្លៃមែនទែនព្រោះយើងលែងឃើញតម្លៃខ្លួនឯងមែនអាត្មាគេការចោលច្រើនហើយមិនមែនក្បត់អីទេក៏សលឹងគេចោលចឹងណាបានទៅសន្យាអីមួយគេតែមើលគេជួយចង្ការចឹងទៅការបាត់ទៀតហើយមើការបាត់ទៀតមិញសំនួរហ៎បើយើងមានកម្មចាស់ហើយឲ្យផលក្នុងបច្ចុប្បន្នអីគេ
្បន្នជាតិបច្ចុប្បន្នជាតិហើយយើងយកប្រពុតជាទីពឹងក្នុងជាតិនេះហើយរងទុកក្នុងជាតិនេះហើយតើកម្មអតីតជាតិអាចឲ្យផលក្នុងអនាគតឬទេអាត្មាជាឆ្ងល់ថាយើងជាចង់ឲ្យអស់កម្មមែនទេចង់ឲ្យអស់ទុកបើនិយាយពីបុណ្យវិញគេឲ្យពួរអាបាន100ជាតិនឹងនិយាយពីអអូឲ្យបុណ្យជាតិណាណារហូតឲ្យវារីកចម្រើនរហូតអាបុណ្យចេះតែចង់បានរាល់ជាតិហើយថាបាបចង់រួមទទួលតែមួយជាតិឲ្យអស់ថាអាពីរហ្នឹងដូចតែគ្នាទេបើបុណ្យវាឲ្យផលរອບសែនកັບអាបាបក៏វាឲ្យផលរອບសែនកັບដូចតែគ្នាហ្នឹងហើយគ្មានវិធីបង្វែរផលរបស់កម្មទេពាក្យថាផលរបស់កម្មរបស់កុសលកម្មនិងអកុសលកម្មអូខេវាមកអីចឹងទៅរស់ទៅឈឺមើលទៅមែនអត់ហ្នឹងហើយជួបថែរសាគ្នាទៅនៅមួយគ្នាមិនបានទេបែកគ្នាទៅមានស្អីទេឃើញងាយងាយហ៎ជីវិតនេះងាយងាយបើចេះចិត្តធ្វើឲ្យស្មុគស្មាញក្រៅពីម្នាក់ហ្នឹងមិនកើតទេអញ្ចឹងចិត្តតើវាអ្នកធ្វើឲ្យស្មុគស្មាញអញ្ចឹងបានជាដើរផ្លូវត្រូវមិនមែនផ្លូវនិយាយមិនមែនផ្លូវដើរមិនមែនផ្លូវគោកផ្លូវទឹកទេគឺផ្លូវចិត្តសមាធិហ្នឹងសំខាន់ណាស់រូបកន្លឹះឃើញតែបន្តិចញាតញោមភ្លឺបដ ாய் នឹងចឹងប៉ុណ្្នឹងចឹងណាមិនបន្តទៀតទេបងជាស្រ័យដោយសារយើងលើសពេលវេលាតិចតួចផងណានឹងហើយញាតញោមនៅឆ្ងាយឆ្ងាយចេញត្រូវត្រឡប់ទៅវិញបងចាំជួបគ្នាតាមពេកទៀតហ្នឹងហើយបងសូមអនុមោទនា